ធ្លាប់ឆ្ងល់ឬអត់នៅពេលដែលហុយមិនសិនបានអបអរគ្រប់បាល់ម្ដងតែងតែដាក់ដៃរៀងកាមេរ៉ាបែបនេះពេលនេះដឹងចម្លើយហើយកលាករឆ្នើមហុយមិនសិនមិនត្រឹមតែជាខ្សែប្រយុទ្ធឆ្នើមបំផុតម្នាក់នៅក្នុងក្របខ័ណ្ឌព្រីមៀរលីកប៉ុណ្ណោះទេប៉ុន្តែរូបគេថែមទាំងត្រូវបានចាត់ទុកជាកលាករដ៏ល្អម្នាក់ថែមទៀតផងហើយវាកម្រនឹងឃើញហុយមិនសិនញញឹមណាស់ជាស្ដែងកលាករសញ្ជាតិកូរ៉េខាងត្បូងរូបនេះបានបង្ហើបពីបានបង្កើតភាពជាដៃគូដ៏មុតស្រួចដ៏ល្អបំផុតមួយនៅក្នុងតំបន់ប្រយុទ្ធរបស់ក្រុមរួមជាមួយនឹងកីឡាករ Harry Kane ខណៈដែលគេក៏ជាសមាជិកដ៏សំខាន់មួយរូបបំផុតដែលមិនអាចខ្វះបានម្នាក់របស់ក្រុម Tottenham Hotspur នៅក្នុងពេលថ្ងៃនេះហើយដោយសារតែសមត្ថភាពបញ្ចប់ទីយ៉ាងល្អរបស់ Hoymanson អ្នកប្រហែលជាបានឃើញជាញឹកញាប់ហើយពីរបៀបដែលខ្សែប្រយុទ្ធវ័យ28ឆ្នាំរូបនេះបានបង្ហាញពីការអបអរសាទរគ្រាប់បាល់របស់គេប៉ុន្តែតើការដាក់ដៃធ្វើជារូបរាងកាមេរ៉ាបែបនេះវាមានអត្ថន័យយ៉ាងណាទៅចំណាំមិញហុយមិនសិនបានបញ្ចូលពីមូលហេតុរបស់ខ្លួននៅពីក្រោយការអបអរគ្រាប់បាល់បែបនេះទៅកាន់ Sky Sport ថាប្រហែលជាមួយឆ្នាំមុនខ្ញុំកំពុងតែគិតរកវិធីអបអរគ្រាប់បាល់យ៉ាងណាដែលមានលក្ខណៈពិសេសហើយបន្ទាប់មកខ្ញុំក៏បានព្យាយាមរកមួយហើយវាក៏ខ្លាចទៅជាការដាក់ដៃរៀងដោយកាមេរ៉ាដូចនេះព្រោះប្រសិនណាបើខ្ញុំអាចរកគ្រាប់បាល់បាននោះគឺវាគឺជាការចងចាំដ៏ល្អមួយវាដូចខ្ញុំថតរូបដូច្នោះដែរខ្ញុំមានអនុស្សាវរីយ៍ល្អល្អស្ថិតនៅក្នុងចិត្តខ្ញុំជានិច្ចខ្ញុំមិនដឹងថាតើអ្នកគ្រប់គ្នាអាចយល់ពីវាឬក៏អត់នោះទេប៉ុន្តែខ្ញុំគិតថាវាគឺជាការអបអរដ៏ល្អមួយខ្ញុំមិនដឹងថាខ្ញុំត្រូវធ្វើវាបន្តទៀតឬអត់នោះទេប៉ុន្តែយើងនឹងឃើញវានៅក្នុងថ្ងៃអនាគតកីឡាករម្នាក់បានបដិសេធសំណើផ្ទេរទៅកាន់ Liverpool នៅថ្ងៃចុងក្រោយនៃការដោះដូរខ្សែការពារកីឡាករ MTT របស់ Barcelona ត្រូវបានរាយការណ៍ថាបានច្រានចោលសំណើផ្ទេរនៅថ្ងៃចុងក្រោយនៃការដោះដូរកីឡាករថ្មីថ្មីពីក្លឹប Liverpoolកីឡាករក្រុមជម្រើសជាតិបារាំងរូបនេះគឺនៅតែស្ថិតនៅក្នុងជម្រើសដំបូងនៅក្នុងតំណែងរបស់ខ្លួននារដូវកាលនេះដោយសារតែបញ្ហារបួសនិងទម្រង់លេងដ៏ល្អរបស់រូបគេទោះបីជាយ៉ាងណាក្តីក៏តាមរបាយការណ៍ពីសារព័ត៌មានមណ្ឌលរពតិវោបានឲ្យដឹងថានាយកបច្ចេកទេសរបស់ក្លឹប Liverpool ក៏បានកំណត់គោលដៅនាំយកអតីតខ្សែការពារកណ្ដាលរបស់ក្រុម Lyon រូបនេះមកចូលរួមជាមួយនឹងក្រុមក្លឹបហង្គក្រហមបានសម្រេចចិត្តផ្ទេរខ្សែការពារកីឡាករ Ben Lewis និងកីឡាករ Gabbert នៅថ្ងៃចុងក្រោយនៃការដោះដូរកីឡាករមកបំពេញនៅតំបន់ខ្សែការពាររបស់ខ្លួនក្រោយកីឡាករឈុតធំដូចជាកីឡាករ Virgil van Dijk កីឡាករ Josh Gomezកីឡាករម៉ាទីបកំពុងតែសម្រាប់ព្យាបាលរបួសដែលអាចខកខានទៅដល់ចប់រដូវកាលនេះ MTT ត្រូវបានរាយការណ៍ថាស្ថិតនៅក្នុងលេខរៀងទៅលើកីឡាករទាំងពីររូបនេះនៅក្នុងបញ្ជីកីឡាករគោលដៅរបស់លោក Jurgen Klopp ខណៈដែលក្លឹប Barcelona ក៏បានបើកផ្លូវឲ្យគេចាក់ចេញផងដែរប៉ុន្តែសម័យខ្លួនបានបដិសេធអត់លះបាំង Kovacic បាននិយាយត្រង់ត្រង់អំពីភាពខុសគ្នាដ៏ធំមួយរវាងការលេងក្រោមលោក Thomas Tuchel និងលោក Frank Lampard ខ្សែបម្រើកីឡាករ Matteo Kovacic របស់ក្លឹប Tokyo Chelsea បានលើកឡើងពីភាពខុសគ្នាដ៏ធំមួយរវាងការលេងក្រោមលោកគ្រូបង្វឹក Thomas Tuchel និងអតីតគ្រូបង្វឹកលោក Frank Lampardជាស្ដែងក្រុមតៅខៀវឆេស៊ីនៅតែបន្តកំណត់ត្រាមិនដែលចាញ់ក្រោមការដឹកនាំរបស់លោកគ្រូបង្វឹកថ្មីខណៈដែលពួកគេថែមទាំងបានបបាក់ក្រុមថតទាំងហែមហតស្ពើនៅក្រៅដីកាលពីពេលថ្មីថ្មីនេះថែមទៀតផងយ៉ាងណាមិញកូបាស៊ីកបានបញ្យល់ថាចាប់តាំងពីលោកថុកឆែលឡើងកាន់តំណែងលោកហ្វ្រាំងឡាំផាតមក
គេមានអារម្មណ៍ថាក្រុមតៅឃ្យូឆែលស៊ីហាក់មានការបដោតអារម្មណ៍ខ្លាំងជាងមុនជាមួយនឹងការរកក្របបាល់និងការគ្រប់គ្រងបាល់ក៏ដូចជាការវាយសម្រុកនិងបង្កើតឱកាសជាច្រើនផងដែរមិនតែប៉ុណ្ណោះដោយថ្លែងទៅកាន់គេហទំព័រផ្លូវការរបស់ក្លឹបខ្សែបម្រើសញ្ជាតិក្រូអាតរូបនេះក៏បានសង្កត់ធ្ងន់ទៅលើទម្រង់លេងរបស់ក្រុមនាពេលបច្ចុប្បន្នក៏ដូចជាប្រៀបជាមួយនឹងលោកគ្រូបង្វឹកថូម៉ាស់ថុកឆែលបានប្រាប់ទៅដល់កីឡាករនៅក្នុងក្រុមនៅអំឡុងពេលហ្វឹកហាត់ផងដែរកូវ៉ាស៊ីកបាននិយាយថាខ្ញុំគិតថាយើងធ្វើបានល្អច្រើននៅក្នុងការប្រកួត3លើកចុងក្រោយដែលយើងទទួលបាន7ពិន្ទុប៉ុន្តែយើងត្រូវប្រឈមពីប្រកួត1ទៅប្រកួត1ហើយព្យាយាមលេងឲ្យអស់ពីសមត្ថភាពខ្ញុំគិតថាយើងអាចធ្វើបានជាស្ដែងធូម៉ាស់ថុកឆែលក៏បានបញ្យល់ប្រាប់ពីអ្វីដែលពួកគាត់ចង់បានហើយវាច្បាស់ណាស់ថាគាត់ចង់ឲ្យលេងសម្រុកទៅមុខឲ្យលឿននិងបង្កើតឱកាសឲ្យបានច្រើនបំផុតស៊ីដានបានបង្ហាញភាពខកចិត្តយ៉ាងខ្លាំងក្រោយតារាឆ្នើមរបស់រៀលម៉ាឌ្រីតមួយរូបនេះព្យាយាមគេចវេះចេញពីក្រុមរបស់គាត់លោកស៊ីឌីនស៊ីដានបានទទូចថាពិតជាចង់ឲ្យខ្សែបម្រើកីឡាករម៉ាទីនអូរីកាតបន្តស្នាក់នៅក្លឹបរៀលម៉ាឌ្រីតនៅពាក់កណ្ដាលរដូវកាលទី2ទៀតប៉ុន្តែរូគេជ្រើសរើសផ្លូវដើរចេញជាជាងតស៊ូប្រកួតប្រជែងយកតំណែងនៅជម្រើសដំបូងជាស្ដែងអូរីកាតគឺបានចូលរួមជាមួយនឹងក្រុមកំភ្លើងធំអាសនលនៅក្នុងលក្ខខណ្ឌខ្ចីជើងរយៈពេល6ខែនៅអំឡុងទីផ្សារដោះដូរកីឡាករនៅក្នុងខែមករានឹងបានបង្ហាញខ្លួនជាលើកដំបូងនៅក្នុងប្រកួតស្មើគ្នាដោយលទ្ធផល0-0ជាមួយនឹងក្រុម Manchester United ដារ៉ាឆ្នើមសញ្ជាតិ Novas នឹងចង់ចាក់ចេញពីទឹកដីបឺណាបូនៅក្នុងបំណងស្វែងរកនាទីលេងជាប្រចាំបន្ទាប់ពីអាចបង្ហាញខ្លួននៅក្នុងក្របខ័ណ្ឌ La Liga បានត្រឹមតែ3ប្រកួតតែប៉ុណ្ណោះក្នុងរដូវកាលនេះប៉ុន្តែទោះបីជាយ៉ាងណាលោកគ្រូបង្វឹកលោកស៊ីឌីនស៊ីដានបានអះអាងថាគាត់បានព្យាយាមជំរុញឲ្យកីឡាករអេឌីកាតបន្តស្នាក់នៅនិងប្រជែងយកតំណែងលេងរបស់គេបើទោះបីជាពេលនេះមិនសូវទទួលបានឱកាសច្រើនក៏ដោយលើពីនេះទៅទៀតគ្រូបង្វឹកសញ្ជាតិបារាំងរូបនេះបាននិយាយប្រាប់អ្នកយកសារព័ត៌មានថាអេឌីកាតគាត់ចង់ចាក់ចេញយើងបាននិយាយជាមួយនឹងគាត់2ទៅ3 4ដងរួចទៅហើយគាត់ចង់លេងច្រើនហើយខ្ញុំបានប្រាប់គាត់ឲ្យស្នាក់នៅនឹងប្រជែងសម្រាប់កន្លែងលេងរបស់គាត់នៅឯរៀលម៉ាឌ្រីតលោកបានបន្តទៀតថាខ្ញុំចង់ឲ្យគាត់វិលទៅរកក្លឹបវិញពីរៀលស៊ូស៊ីដេតកាលពីរដូវកាលមុនហើយខ្ញុំបានប្រាប់គាត់ឲ្យស្នាក់នៅបន្តព្រោះរដូវកាលនេះនៅមានពេលវែងឆ្ងាយហើយគាត់នឹងមានឱកាសប៉ុន្តែគាត់ចង់ចាក់ចេញខ្ញុំពិតជាចង់បានគាត់នៅក្នុងក្រុមរបស់ខ្ញុំណាស់លេងសាច់អី Pigue អាចត្រូវរងពិន័យមិនឲ្យចូលទីលានប្រកួត12ប្រកួតក្រោយនិយាយដើម Real Madrid បែបនេះខ្សែការពារក្រុមអ្នកមានបុណ្យក្រុម Barcelona កីឡាករឆារ៉ាត Pigue អាចនឹងប្រឈមមុខជាមួយនឹងការពិន័យមិនឲ្យចូលលេង12ប្រកួតពីសំណាក់សហព័ន្ធបាល់ទាត់អេស្ប៉ាញក្រោយធ្វើការនិយាយរិះគន់ទៅក្លឹប Real Madrid ជាស្ដែងមួយយោងទៅតាមរបាយការណ៍ចុងក្រោយមួយបានបង្ហាញថាការស៊ើបអង្កេតពាក់ព័ន្ធជាមួយនឹងពាក្យសម្ដីមួយចំនួនដែលកីឡាករក្រុម Barcelona រូបនេះបានលើកយកមកនិយាយនៅក្នុងបទសម្ភាសន៍នាពេលថ្មីៗនេះដោយបានចែករំលែកអំពីគំនិតរបស់គេនៅក្នុងការរិះគន់ទៅលើមន្ត្រីអញ្ញាកណ្ដាលនៅអេស្ប៉ាញដែលមានទំនោរទៅរកខាង Real Madrid ភាគច្រើននោះជាណាមិញ Pique ក៏បាននិយាយថាអញ្ញាកណ្ដាលភាគច្រើននៅអេស្ប៉ាញគឺគាំទ្រក្រុម Real Madridហើយពួកគេនឹងផ្លុំកញ្ចែទៅកាន់ក្រុមគូប្រជែងផ្សេងទៀតដោយមិនបានត្រួតពិនិត្យឲ្យជាក់លាក់ជាមុនឡើយហើយជាលទ្ធផលកីឡាករវ័យ34ឆ្នាំរូបនេះអាចប្រឈមទៅនឹងការពិន័យចន្លោះពី4ទៅ12ប្រគួនខណៈគេក៏អាចត្រូវពិន័យជាទឹកប្រាក់ចំនួន600ទៅ3000ផោនផងដែរប្រសិនណាបើត្រូវបានគេរកឃើញថាពិតជាមានកំហុសពិតមែននេះបើយោងទៅតាមសារព័ត៌មាន Diario Sport